បរតដែលប្រព្រឹត្តអំពើហឹង្សាក្រន់តែរឿងសាច់ទឹកបន្តិចបន្តួចត្រូវបានសម័តតកាយនិងឃាត់ខ្លួនបានហើយបច្ចុប្បនកំពុងតែធ្វើការសាក់សួរបន្តបងប្អូនជាទីគោរពរាប់អានករណីហឹង្សាដោយចេតនាមួយបានកើតមានឡើងនៅខណ្ឌសែនសុខដែលបង្កឲ្យមានការភ័យបោចយ៉ាងខ្លាំងដោយក្រន់តែជិះម៉ូតូទន្តឹមគ្នាហើយស្រាប់តែសាច់ទឹកបន្តិចបន្តួច បរោះម្នាក់ដែលជាមានជើងជាស្មារម្យនិងមានកម្លាំងមមួនបាយជាធ្វើសកម្មភាពប្រតាយប្រតំទៅលើនារីរងគ្រោះទៅវិញរហូតមកដល់នៅពេលបច្ចុប្បន្ននេះសមាជិកបានខិតខំប្រឹងប្រែងស្វែងរកយ៉ាងយកចិត្តទុកដាក់ឥឡូវនេះជាន្តទៅដល់នៃការខាត់ខ្លួនបរោះជើងខ្លាំងខាងលើបានហើយវាពព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអននេះគឺផុសផ្អល់ពេញបណ្ដាញសង្គមករណីបរោះជើងខ្លាំង ខាងលើនេះគឺมันអាចរួចខ្លួនឡើយសមัติកាយក៏កំពុងតែសួរនាំដើម្បីឈានទៅដល់នៃការកំណត់នូវមូលហេតុនិងគ្រាន់តែរឿងតិចតួចបងកើតទៅជាបញ្ញាធម៌របស់បរោះរូបនេះផងដែរនឹងมันអាចឲ្យរួចខ្លួនឡើយដូច្នោះកុំឲ្យប្រីមិតរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតនៅពេលថ្មីៗនេះ បងរម្នាក់ដែលមានគណនី Facebook ឈ្មោះថា T Sophana ដែលរឿងរ៉ាវមានការជិះម៉ូតូសាយដឹកជិនដល់ទៅជាអំពើហឹង្សាត្រូវបានសមាជិកធ្វើការខាត់ខ្លួនបានដើម្បីយកមកអានឧបវត្តទលទនតាមផ្លូវច្បាប់បរិោះជាងខ្លាំងខាងលើនេះបើយងទៅតាមការបញ្ជាក់របស់សមាជិកលោកកំផុងតែត្រូវបានហៅយកមកសួរនាំកងកម្លាំងនគរបាលខណ្ឌសែនសងបានបញ្ជាក់ចំពោះការខាត់ខ្លួនបងដែលប្រព្រឹត្តអំពើហឹង្សាទៅលើនារីម្នាក់ ដែលក្រមណ្ឌលបដាមចាញ់អំពីការជិះម៉ូតូនិងសាយទឹកបះនៅលើអាកៅបន្តិចបន្តួចនៅក្នុងនោះផងដែរជននេះកំពុងតែត្រូវបានសួរនាំនៅអត្តិកាខ័នសែនសងនិងដើម្បីຈັດការទៅតាមនីតិវិធីបន្តនិងសុំសរសើរចំពោះចំណាត់ការរបស់កម្លាំងនគរបាលដែលលោកបានជួយរោគចិត្តធួជាជនជនដងគ្រួបន្ទាប់ពីមានករណីធ្វើសកម្មភាពប្រតាយប្រតបទៅលើជនដងគ្រួនិងបណ្ដាលឲ្យមានការភ័យខ្លាចយ៉ាងខ្លាំង បានគឺជាការបំពេញសិទ្ធិស្ត្រីយ៉ាងធ្ងន់ធ្ងររហូតមកទល់នឹងពេលបច្ចុប្បន្ននេះសូមជម្រាបផងដែរថាកាលពីថ្ងៃទី25ខែសីហាឆ្នាំ2023នេះមានករណីបរិមាណដែលគ្រាន់តែជិះម៉ូតូឆាយទឹកដាក់ស្រាប់តែនារីរងគ្រោះដែលជាអ្នកជិះជាមួយនឹងប្អូនក៏បានលើកដៃសំពះសុំទោស ប៉ុន្តែបរោះខាងលើកនោះมันមានការលើកលែងតោះឲ្យនោះទេផ្ទុយទៅវិញនៅជ័យបន្តិចប្រើប្រាប់វាសំដីធ្ងន់ធ្ងន់ខ្លាំងខ្លាំងទៅលើជនរងគ្រោះថែមទៀតផងនៅពេលដែលប្រើប្រាប់វាសំដីធ្ងន់ធ្ងន់ខ្លាំងខ្លាំងបរោះជើងខ្លាំងខាងលើនេះបានគិតខ្លួនបាក់១រយៈប៉ុន្តែថ្ងៃទី28ខែសីហានេះ អត់រួចពីកញ្ញាដៃរបស់សមាជិកនោះទេបានចាប់យកមកគាត់ខ្លួននិងដើម្បីយកមកអនុវត្តទៅតាមនីតិវិធីនេះច្បាប់ហើយក៏កំពុងតែសួរនំចំពោះរឿងរ៉ាវទាំងអស់នេះដែលជឿតដល់ករណីអំពើហឹង្សាទៅលើស្ត្រីខាងលើនោះដូច្នោះពលរដ្ឋនេះមានបំណងដើម្បីទៅទួបាននៅពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like